哦，咋的？哦，拜。OK អ្នកទាំងអស់គ្នាខ្ញុំត្រឡប់មកវិញម្សាទៀតហើយជាមួយវីដេអូថ្មីដែលខ្ញុំឲ្យឈ្មោះថាហាមលេបទឹកមាត់ challenge គាត់តែលឺប៉ុណ្្នឹងគឺដឹងចង់និយាយដល់ពីរបស់ញ៉ាំហីមែនទេអ្នកទាំងអស់គ្នាហ្នឹងហើយឥឡូវមុខខ្ញុំហ្នឹងគឺមានម្ហូប3មុខគាត់តែឃើញហ្នឹងលេបទឹកមាត់បាទបាទម្ហូបទី1គឺប្រហិតឆឹងអូខេអូយម្ទេសខប់ខប់ម្ហិតមានម្ហិតមហោបទី2គឺបំកងបើបោះសបោះហើយហើយមហោបទី3នោះគឺជ្រូកជើងមាន់ហើយនឹងជ្រូកជាជ្រូកស្បែកជ្រូកឥឥឡូវមិនស្រួលលេបទឹកមាត់បាត់ហើយឥឡូវលក្ខខណ្ឌហ្នឹងគឺអត់មានអ្នកចាញ់អ្នកឈ្នះអីទេគ្រាន់តែចង់ដឹងថាអ្នកទាំងអស់គ្នាអាចធំអត់លេបទឹកមាត់បានដល់មុខមហោបទីប្រមាណអូខេឥឡូវយើងស្តាតទាំងអស់គ្នាឥឡូវយើងចាប់ផ្ដើមមុនគេនោះគឺបាទបាទឆាន់បាទឆាន់កុំតន់ណាកុំតន់លេបទឹកមាត់ណាអូខេកុំតន់លេបទឹកមាត់អូយញ៉ាំមិនតាន់អូ my godហើយមានលេបទឹកមាត់ខ្លះណាស់ណាហាប់ទឹកមាត់ទឹកអូខេមុខម្ហូបទី2គឺជ្រក់ជើងមាន់ជាមួយនឹងជ្រក់ជាជាជ្រូកហើយនឹងទឹកត្រីកោះកងដៃអូខេនេះអូអ្នកនោះនេះមើលណាអូខេអូខេហើយជ្រក់ទឹកត្រីកោះកងជ្រក់អូយហើយងាប់ហើយនេះអូយជាដាជាដាពលិមងតាអូខេអូខេអូយបតែបតែបតែបែរថតចឹងអត់មានចិត្តថាអឺខ្លាចថតអឺអត់ញ៉ាំញ៉ាំគឺថាអត់ខ្វល់សំខាន់ឆ្ងាញ់ណាស់បាទអូខេឥឡូវសម្រួលអេយ៉ាបតដល់សាមប្រទេសនេះចង់គឺខតគឺខតតែឆ្ងាញ់ណាស់អ្នកអស់គ្នាអើយឥឡូវដល់មុខម្ហូបចុងក្រោយមុខម្ហូបទី3គឺបង្កងប៉ាបកសំបកហើយអាយណាស់ខ្ញុំជឿហាមមិនស្រក់ទឹកមាត់វែកមុនមុនក៏ស្រក់ទឹកមាត់វែកហ្នឹងដែរអូខេធំអើយโอ้ my god โอ้ my god អ្នកនាងមើលអ្នកនាងមើលសាច់អ្នកនាងមើលសាច់ហើយសែងហើយសែងអ្នកនាងមើលអូខេអូសាច់ឃើញអ្នកនាងឃើញOh my god!
ឆ្ងាញ់ណាស់បាទជាតិណាស់កយអូខេអ្នកទាំងអស់គ្នាចឹងកុំបាច់អូកូឡាយូវីដេអូខ្ញុំគឺចប់តែនឹងឯងហើយបើសិនអ្នកទាំងអស់គ្នាចង់ញ៉ាំម្ហូបអស់ហ្នឹងគឺអាចកម្មង់បាននៅហាងចង់ញ៉ាំខ្ញុំនឹងទុក link លេខទូរស័ព្ទនៅខាងលើហើយក្រៅពីហ្នឹងក៏មានម្ហូបជាច្រើនទៀតច្រើនមុខមែនតើច្រើនមុខអូខេចឹងជួបគ្នានៅវីដេអូក្រោយបាទ